ពលរដ្ឋនៅស្រុកទឹកឈូខេត្តកំពតបានអះអាងថាសង្វៀនភ្នល់ជុលមន់មួយកន្លែងមានទីតាំងនៅភូមិព្រៃខ្មុំឃុំព្រៃខ្មុំស្រុកទឹកឈូដែលមានចម្ងាយប្រហែល50ម៉ែត្រពីសាលាឃុំនិងប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំព្រៃខ្មុំបានបើកដៃឲ្យដំណើរការលបែងភ្នល់ជុលបញ្ជុលមន់ជាយូរឆ្នាំមកហើយប៉ុន្តែមិនមានសមត្ថកិច្ចបង្ក្រាបពលរដ្ឋដែលនៅក្បែរនោះបានស្នើដល់លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃជួយពិនិត្យលើប្រសិទ្ធភាពគោលនយោបាយភូមិឃុំមានសុវត្ថិភាពជាពិសេសការហាមឃាត់ប្រមូលផ្ដុំដើម្បីទប់ស្កាត់ការរាតត្បាតជំងឺ COVID-19 នៅក្នុងសហគមន៍ដែលរាជរដ្ឋាភិបាលបានដាក់ចេញថាតើការអនុវត្តនេះមានប្រសិទ្ធភាពដែរឬយ៉ាងណាពលរដ្ឋបញ្ជាក់ថាសង្វៀនលបែងភ្នល់លបែងជុលមន់ខាងលើនេះគឺបានបើកភ្នល់ជារៀងរាល់ចុងសប្តាហ៍ហើយក៏ទំនងជាអាចមានជាប់ពាក់ព័ន្ធជាមួយសមត្ថកិច្ចផងទើបមានទើបគ្មានសមត្ថកិច្ចចូលបង្ក្រាបឬទប់ស្កាត់នេះពេលកន្លងមកប្រភពដដែលលើកឡើងទៀតថាកន្លងមកឃើញមានបរិសុទ្ធម្នាក់ដែលអះអាងថាខ្លួនជាពិសេសជាប៉ូលីសបាននៅរងចាំកាំងការពារសង្វៀនលបែងភ្នល់ជុលមន់ខាងលើនេះមិនត្រឹមតែប៉ុណ្ណោះកាលពីប្រហែលថ្ងៃកន្លងមកនេះអ្នកកាំងលបែងស៊ីសងរូបនេះថែមទាំងបានគម្រាមប្តឹងអ្នកកាសែតដែលចុះទៅយកព័ត៌មានអំពីសង្វៀនជុលមន់នៅឃុំព្រៃខ្មុំស្រុកទឹកឈូនេះថែមទៀតផងក្រមអ្នកភូមិបន្តថាលបែងភ្នល់ជុលមន់នេះបានបើកភ្នល់ឬលេងនៅរៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យហើយម្ចាស់សង្វៀននេះក៏បានផ្លាស់ប្ដូរថ្ងៃជាញឹកញាប់ប្រភពដដែលបន្តថាចាប់តាំងពីពេលដែលមានការលេងលបែងស៊ីសងនេះមកក្នុងភូមិរបស់ពួកគាត់មានសុវត្ថិភាពទេគឺមានការរំខានដោយសម្លេងឆ្លោះគ្នានិងហូរកញ្ជ្រៀវខ្លាំងៗពលរដ្ឋមានការព្រួយបារម្ភខ្លាចកើតមានក្រុមចោរឆក់និងលួចប្លន់ជាដើមទើបសំណូមពរដល់អ្នកសារព័ត៌មានឲ្យជួយផ្សព្វផ្សាយដំណឹងនេះឲ្យបានដឹងឮដល់លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដើម្បីបញ្ជូនមន្ត្រីស្អាតស្អំចុះបិទទីតាំងលបែងជុលមន់នេះឲ្យមានប្រសិទ្ធភាពទោះជាបែបនេះក្តីលោកអធិការស្រុកទឹកឈូបានប្រាប់ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកកាលពីថ្មីៗនេះថាមិនមានលបែងភ្នល់ជុលមន់នៅមូលដ្ឋានឃុំព្រៃខ្មុំនោះទេគឺកន្លងមកមានតែការជុលមន់តាមទូរទស្សន៍ប៉ុណ្ណោះប៉ុន្តែករណីនេះរូបលោកបានចុះអប់រំរួចហើយទោះជាយ៉ាងណាក៏ដោយចាស់សារព័ត៌មានទៅ Cambodia Daily នៅមិនទាន់អាចទាក់ទងម្ចាស់វងលបែងជុលមន់ឈ្មោះក្រៀមដើម្បីបំភ្លឺជំវិញការចោទប្រកាន់បាននៅឡើយទេខណៈលោកម៉ៅច័ន្ទមធុរិតស្នងការនគរបាលខេត្តកំពតក៏មិនទាន់អាចទាក់ទងដើម្បីបំភ្លឺជំវិញការបើកសង្វៀនជុលមន់មានទីតាំងនៅឃុំព្រៃខ្មុំស្រុកទឹកឈូនេះបានដែរកាលពីថ្ងៃទី16ខែសីហាឆ្នាំ2021ស្នងការនគរបាលខេត្តកំពតបានចេញសេចក្តីបំភ្លឺព័ត៌មានមួយដោយបដិសេធចំពោះការចុះផ្សាយរបស់គេហទំព័រឈ្មោះ Bayong Times ដែលបានចុះផ្សាយកាលពីថ្ងៃទី14ខែសីហាថាការចុះផ្សាយនោះគ្មានភស្តុតាងនិងប្រភពព័ត៌មានច្បាស់លាស់ទេព្រោះទីតាំងចុះផ្សាយនេះគឺជាផ្ទះពលរដ្ឋប្រកបរបរលក់កាហ្វេភេសជ្ជៈនិងទំនិញចាប់ហួយហើយមានរបងហុំព័ទ្ធសំណាញ់បៃតងដោយសារហុយដីប៉ះពាល់ដល់សុខភាពនិងជីវនិងអាជីវកម្មលក់ដូររបស់គាត់តែប៉ុណ្ណោះអ្នកសម្របសម្រួលសមាគមអត6ប្រចាំខេត្តកំពតលោកយុនផូលីឲ្យដឹងថាការបើកវងលបាយស៊ីសងបើនិយាយពីផ្លូវច្បាប់គឺមិនត្រឹមត្រូវទេហើយម្យ៉ាងទៀតក្នុងកលតិសៈប្រទេសកម្ពុជាឬមូលដ្ឋានខេត្តកំពតកំពុងឆ្លងរាតត្បាតជំងឺ COVID-19 នោះគឺវាប្រឈមនឹងការឆ្លងរាលដាលតាមរយៈការជួបជុំលេងលបែងដែលមានមនុស្សច្រើនកុះករលោកបន្តថាករណីនេះអាជ្ញាធរមានសមត្ថកិច្ចត្រូវបើកការស៊ើបអង្កេតដើម្បីឈានទៅរកវិធានការទប់ស្កាត់ឲ្យមានចំណាត់ការតាមផ្លូវច្បាប់ចំពោះអ្នកបើកវងលបែងខុសច្បាប់និងអ្នកចូលលេងព្រមទាំងអ្នកនៅពីក្រោយបទល្មើសលបែងជុលមន់នេះផងដែរ